បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទថ្ងៃនេះខ្ញុំលើកយកអត្ថបទនឹងព័ត៌មានថ្មីនឹងជំរាបជូនដែលមានចំណងជើងថាសូមចូលរួមរំលែកទុកផងតារាសម្ដែងណូជ័យរិទ្ធីហៅតូបានទទួលមរណភាពហើយបាទមុនចូលនឹងស្ដាប់ព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទនៅមុននេះបន្តិចនៅលើបណ្ដាញសង្គម Facebook របស់លោកខេងណុងបានបង្ហោះដំណឹងដល់ក្រុមក្រុមមួយដោយតារាសម្ដែងណូជ័យរិទ្ធីហៅតូបានទទួលមរណភាពហើយដោយសារជំងឺដំណឹងដល់ក្រុមក្រុមមួយនេះបានធ្វើឲ្យមហាជនពិតជាមានអារម្មណ៍ក្តុកក្តួលជាខ្លាំងព្រមទាំងសូមឲ្យអូនទៅឲ្យបានសុខផងនៅក្នុងករណី Facebook របស់លោកខេងណុងបានបង្ហោះសារថាសូមជាតិក្រោយកុំអោយអាភ័ព្វដូចជានេះទៀតតារាសម្ដែងណូជ័យរិទ្ធីហៅតូបានទទួលមរណភាពហើយនៅវេលាម៉ោង 3:55 នាទីហើយនឹងសពនឹងយកទៅតម្កល់ធ្វើបុណ្យតាមប្រពៃណីនៅវត្តចាក់អង្រែក្រោមក្នុងសង្កាត់ចាក់អង្រែក្រោមសូមបើតាក់តងតាមលេខទូរស័ព្ទ015 299 569ដំណឹងដល់សោកសៅមួយនេះបានធ្វើឲ្យក្រុមគ្រួសាររបស់លោកពិតជាមានការសោកស្ដាយនិងសោកសង្វេគជាខ្លាំងក្រោយពីបាត់បង់មនុស្សជាទីស្រឡាញ់ទៅឆ្ងាយគ្មានថ្ងៃត្រឡប់វិញបាទឥឡូវនេះលោកណូជ័យរិទ្ធីបានលោកបានទទួលមរណភាពហើយដោយសារតែជំងឺបាទបាទសូមចូលរួមរំលែកទុក្ខផងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា